ពេលនេះរឿងធំហើយលោកមេប៉ោះនគរបាលច្រកទ្វារទ្វីភាគីក្រសាំងជ្រុំកំពុងបើកដៃឲ្យឈ្មួញធំធំដឹកទំនិញគ្រប់ប្រភេទចេញពីស្រុកយួនចូលមកកម្ពុជាទាំងយប់ទាំងថ្ងៃ សេចក្តីរាយការណ៍ពីប្រជាពលរដ្ឋក្នុងភូមិក្រសាំងជ្រុំឃុំគ្រោះស្រុកស្វាយជ្រុំបានបញ្ជាក់ឲ្យដឹងថាក្រុមឈ្មួញនាំតំណែងកិច្ចពន្ធបងពន្ធមិនគ្រប់ចេញពីស្រុកយួនចូលមកកម្ពុជាដូចជាផ្លែស្រកានាខ្នុរសាវម៉ៅធូរ៉េននិងគ្រឿងកំប៉ុងគ្រប់មុខសុទ្ធតែបន្ទុបទៅដោយសារធាតុគីមីរីឯលោកនាយប៉ោះនគរបាលច្រកទ្វារភាគីព្រំដែនក្រសាំងជ្រុំមិនបានពិនិត្យឲ្យបានត្រឹមត្រូវនោះទេសំងំទទួលផលប្រយ
ចដឹកជញ្ជូនទំនិញកិច្ចពន្ធចេញពីស្រុកយួនចូលមកកម្ពុជាតាមច្រករបៀងក្រសាំងជ្រុំបានទេហើយសកម្មភាពនេះកំពុងតែធ្វើឲ្យរដ្ឋត្រូវខាត់បងចំណូលយ៉ាងសន្ធឹកសន្ធាប់ក្នុងមួយខែមួយខែតាមប្រភពខ្លះបានបង្ហើបឲ្យដឹងថាទំនិញគ្រប់ប្រភេទដែលនាំចេញពីស្រុកយួនធ្វើឲ្យប៉ះពាល់ដល់សុខភាពខ្មែរទាល់តែមានការខុបខិតបើកដៃពីសំណាក់មន្ត្រីជំនាញនិងសមត្ថកិច្ចពាក់ព័ន្ធព្រមទាំងសមត្ថកិច្ចប្រចាំច្រករបៀងក្រសាំងជ្រុំគឺឈ្មួញមិនអាចនាំចេញទំនិញកិច្ចពន្ធតាមច្រកនេះបានឡើយដូច្នេះលោកម៉ែនវិបុលអភិបាលខេត្តស្វាយរៀងនិងមន្ត្រីធំធំនៃស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងមិនគួរបណ្តែតបណ្តោយតទៅទៀតនោះទេព្រោះអ្វីៗលោកហេងសំបូរប្រធានសាខាគយខេត្តស្វាយរៀងកំពុងរក្សាភាពស្ងៀមស្ងាត់តាមការបញ្ជាក់ពីប្រជាពលរដ្ឋបានឲ្យដឹងថាពេលយុវលីរំលងអាត្រិតក្រុមឈ្មួញដឹកជញ្ជូនទំនិញកិច្ចពន្ធច្រើនប្រភេទមានទាំងបារីនិងស្កសផងដែរចេញទៅស្រុកយួនតាមច្រករបៀងក្រសាំងជ្រុំយ៉ាងពេញបន្ទប់សមត្ថកិច្ចពាក់ព័ន្ធនៅច្រកនេះជាអ្នកបើកភ្លើងខៀវបានជាពួកឈ្មួញហ៊ានធ្វើអ្វីៗតាមអំពើចិត្តហើយនេះហើយទើបមានការជំរុញឲ្យលោកម៉ែនវិបុលអភិបាលខេត្តស្វាយរៀងនិងសមត្ថកិច្ចពាក់ព័ន្ធក្នុងខេត្តស្វាយរៀងចាត់វិធានការពិនិត្យមើលជាបន្ទាន់នៅអំពើពុករលួយរបស់នាយប៉ុស្តិ៍នគរបាលច្រកទ្វារភាគីក្រសាំងជ្រុំនិងបាក់ពួកខ្លួនដែលចែកគ្នាធ្វើមានអ្វីបានមិនខ្វល់ពីអ្វីទាំងអស់លោកតំណែងរបស់លោកអ្នកតាមរយៈអេបសាទំនើបចំណាយត្រឹមតែ$29តែប៉ុណ្ណោះក្នុងមួយខែលោកអ្នកនឹងលក់ដាច់ខ្លាំងជាងមុនទ្វេដងមានអេបសាទំនើបនៅក្នុងដៃចង់លក់អ្វីក៏ងាយ